មកដឹងពីអត្ថន័យអាសូសិតដែលមាននៅលើរថក្រោះរុស្ស៊ីអំឡុងពេលធ្វើសង្គ្រាមជាមួយអ៊ុយក្រែន អសរ្សិតត្រូវបានគេប្រទះឃើញនៅលើរថក្រោះនិងឡានដឹកទំនិញផ្សេងទៀតរបស់រុស្ស៊ីមុនពេលដែលរុស្ស៊ីត្រៀមរៀបចំឆ្លៀមពានអ៊ុយក្រែនដែលបច្ចុប្បន្ននេះពិភពលោកកំពុងចាប់អារម្មណ៍ខ្លាំងកត្តាដែលជំរុញឲ្យរុស្ស៊ីគូសអសរ្សិតនេះក៏ព្រោះតែប្រទេសរុស្ស៊ីនិងអ៊ុយក្រែនប្រើប្រាស់រថក្រោះនិងឡានដឹកទំនិញស្រដៀងគ្នាដើម្បីគិតថារុស្ស៊ីធ្វើនេះប្រហែលដើម្បីបែងចែកកុំឲ្យមានការយល់ច្រឡំ នាំលៀបគុណភាពល្អបំផុតអ៊ុយកៅសិបផ្ដល់ពណ៌ភ្លឺស្រស់ស្អាតដូចចិត្តក៏ប៉ុន្តែបើតាមក្រសួងការពារជាតិរុស្ស៊ីបានបង្ហាញទាំងនិមិត្តសញ្ញាZនិងVជាមួយនឹងសាថាអសរទាំងពីរនេះមានន័យថាដើម្បីជ័យជំនះនិងយើងបញ្ចប់សង្គ្រាមដល់ឡែកបច្ចុប្បន្ននេះពាក្យZបានក្លាយជានិមិត្តសញ្ញាសម្រាប់ការគ្រប់គ្រងដល់សង្គ្រាមដែលកំពុងបន្តរបស់រុស្ស៊ីនៅអ៊ុយក្រែន